រុងសំងំសុកពេញពីមកគុំមើលទៅស្មោកក្រោកក្រោនុករោណែលមើលហើយគួឆាងស្អីហើយទាំងរុងមានខ្លួនជាមនុស្សរស់ស៊ីគួតខែលឆោអកាសម្ដេចមិនខ្ពើមខ្លួនពួនយកតែសុខអ្នកណាជួបទុកពួនសុខអត់មកទុំគេដៀលស្ដីហើយក្រៃមកក្រាស់មិនដែលដូរផ្លាស់ឲ្យតែរួចអញThank you.
ងប្អូនជាតបងប្អូនសូមគោរពជំរាបសួរដល់ពុកម៉ែអ៊ំពូមីងដែលមានវត្តមាននៅក្នុងធម្មសិក្ខាប្រទេសថៃទាំងអស់គ្នាប្អូនឈ្មោះសានសវណ្ណិចហើយប្អូនមានសក្កណាតនៅខុំលីបោសុក5កក់ខេត្តតកៅហើយថ្ងៃនេះប្អូនអាយុណាមកសម្របសម្រួលនៅក្នុងការជជែកនេះនឹងចឹងសម្រាប់ប្រធានបទដែលលើកយកមកជជែកនៅថ្ងៃនេះប្រធានបទរាល់ការបានដែលត្រឹមត្រូវគឺបានជាទីពឹងដល់គេចឹងប្រធានបទបងប្អូនបងប្អូនបានដាក់នៅក្នុងសេចក្តីជូននឹងពីថ្ងៃមកចឹងចឹងបងប្អូនដែលបានអានហើយបងប្អូនមានជាលំហអារម្មណ៍ពីការយល់ឃើញតទៅនឹងប្រធានបទបងប្អូនអាចលើកដៃជាសញ្ញាឬក៏បងប្អូនដែលអាចបើកម៉ៃឬក៏តម្លាក់ឈ្មោះនៅក្នុងឆាតក៏បានដែរដើម្បីឲ្យបងប្អូនបានឃើញលឿនចឹងណាបងប្អូនចង់ឡើងហោជាអារម្មណ៍តទៅនឹងឃើញនឹងប្រធានបទហើយប្រធានបទបងប្អូនសូមអានម្ដងទៀតរាល់ការបានដែលត្រឹមត្រូវគឺបានជាទីពឹងដល់គេចឹងមកពេលដែលបងប្អូនបានអានហើយសម្រាប់អារម្មណ៍បងប្អូនណាគិតមកខ្លួនឯងណាតើរាល់ការបានហ្នឹងបានអីគេហើយដែលត្រឹមត្រូវហ្នឹងគឺបានដល់ជាទីពឹងដល់គេហ្នឹងក្នុងផ្លូវអារម្មណ៍បងប្អូនយល់ឃើញថាម៉េចចឹងបងប្អូនអាចលើកដៃហើយនឹងបើកម៉ៃដើម្បីឡើងចេញពីហោអារម្មណ៍នេះហ្នឹងណាបងប្អូនហើយគេហ្នឹងបើសិនជាអត់មានបងប្អូនលើកដៃក៏បងប្អូនរើសឈ្មោះដែរព្រោះអីចង់ឲ្យបងប្អូនយើងបានចែកគ្នាព្រោះជំនការអាចមានអារម្មណ៍ភ័យអត់ហ៊ានអីចឹងណាតែជំនះអារម្មណ៍តលើកដៃបានម្ដងលើកក្រោយទៅលែងភ័យឯងបងមានចំណាប់អារម្មណ៍អត់នេះណាបងវិធាថ្ងៃនេះបងមកលេងថៃបងដាក់មកតិចមកមានក៏មិនអត់មានចំណាប់អារម្មណ៍អីទេយីរ៉េចង់ស្ដាប់បងប្អូននេះចូលរួមព្រោះអត់បានចូលរួមសោះតាំងពីជួញក្រុមហ្នឹងមកដូចជួញមកជាមួយខែបន្តដល់បានចូលស្ដាប់សោះព្រោះចាររវល់នៅក្រុមខាងយើងក្រុមកាត់កិច្ចចាបងចាបងតាមសួរបងបាទអឺចាបងអីគេដឹងក្រុមបងប្អូនមកតែឯងនេះអញ្ចឹងមានតែហៅបងប្អូនអីជួយដៃជួយឯងបងអូនជួយដៃចាបងអត់បងដូចអត់ពន់យល់ពីប្រធានបទបានដល់ត្រឹមត្រូវរកការបានដែលត្រឹមត្រូវគឺបានជាទីពឹងដល់គេបងបងអត់យល់ចឹងបានទំនួបងចង់សួរបងអូននៅក្នុងក្រុមនោះបងអត់យល់ណាកន្លែងហ្នឹងចង់ឲ្យបងឬបងអូនបកស្រាយកន្លែងហ្នឹងតិចមើលចឹងតើបងអូនយើងអត់ខ្លួនទេយកត្រូវរកការបានដែលត្រឹមត្រូវជាទីពឹងរបស់គេហ្នឹងចឹងនិយាយទួបងប្អូនយើងទាំងអស់គ្នានៅប្រទេសថៃយើងអស់គ្នាសុខសប្បាយឥឡូវហើយខ្ញុំឯងទៅពីស្រុកបាទីខេត្តតកែវទៅហើយខ្ញុំស្មុគទឹកចឹងក្នុងក្រុមខ្ញុំចូលរួមបាន2ដងហើយខ្ញុំ
អតីតមុនខ្ញុំអត់បានចូលរួមទេប៉ុន្តែចូលរវល់ហើយដល់ពេលអតីតនេះខ្ញុំបានចូលរួមចឹងហើយខ្ញុំក៏មានសំណួរជួបងប្អូនខ្ញុំអត់យល់កន្លែងប្រធានបទហ្នឹងចង់ឲ្យបងប្អូនឬក៏បងបកស្រាយបន្តិចមើលចឹងបងមានតែប៉ុណ្្នឹងឯងអត់មានអីច្រើនចាបងអញ្ចឹងបងប្អូនដែលបានដាក់ចំណួរបងហើយបងប្អូនមានជាការចូលរួមអត់បងប្អូនត្រឹមត្រូវគឺនៅតាមកម្មវិធីចាប់ដល់មុនចាបងខ្ញុំសុំពេល5នាទីទៀតបើខ្ញុំបាននិយាយកើតបងអញ្ចឹងខ្ញុំសុំឲ្យបងប្អូននិយាយមុនសិនមិនដឹងឃើញនិយាយបងនិយាយអត់អូស្ងាត់ល្អមែនណាហ្អូហ្អូទៅលើបងខ្ញុំខំស្ទៀងស្ដាប់ឲ្យស្ងាត់ល្អមែនគូច័ន្ទដតនៅសិនទៅបងប្អូនយើងឡើងទៅអឡូជំរាបសួរអឡូជំរាបសួរចង់សួរបងប្អូននៅខេត្តតាវក្នុងហ្នឹងមានបងប្អូននៅខេត្តតាវនៅដុំដុំបងប្អូនឃ្លៀងហ្នឹងដុំខ្ញុំនេះឃ្លៀងខ្លាំងអ្ហាខ្ញុំនោះកំឃ្លៀងខ្លាំងបានឲ្យសុំជំរាបសួរបងប្អូនដូចហ្នឹងបងអ្នកស្រាប់ស្រួលតែនៃពលរវល់ទៅអោអត់ឮហ្នឹងឯងបងប្អូនស្ដាប់ខ្ញុំច្បាស់អត់បងប្អូនឮសម្លេងខ្ញុំច្បាស់លឺច្បាស់ហើយច្បាស់បងលឺច្បាស់បងហ្នឹងឯងបងប្អូនខ្ញុំសូមសម្រាប់ជំរាបសួរបងប្អូនស្ងប់ស្ងៀមនៅក្នុងការជួបជុំនៅក្នុងកម្មវិធីនៅក្នុងការជួបជុំរបស់យើងគឺធម្មសាខាប្រទេសថៃស្ងប់ស្ងៀមជាទីគោរពគោរពតាមនៅមកឈ្មោះដើមចិត្តមានសកម្មណិតនៅស្រុកកលាំងខេត្តជំរាបហើយបច្ចុប្បន្នហ្នឹងធ្វើការនៅថៃហ្នឹងឯងបងប្អូនខ្ញុំចង់ចូលរួមនៅក្នុងប្រធានបទរបស់ពួកយើងនៅយប់ហ្នឹងដែលប្រធានបទមានជាប្រធានបទរកការបានដែលត្រឹមត្រូវគឺបានជាទីពឹងដល់គេខាងនឹងខ្ញុំអានេះខ្ញុំសូមនិយាយពីការយល់របស់ខ្ញុំហើយនឹងអ្វីដែលខ្ញុំមានអញ្ចឹងខ្ញុំចិត្តតែគិតថាតើការបាននឹងតើវាជាអ្វីតើការបានអីចំណេះដឹងសមត្ថភាពការងារឬតើតើយើងបានរៀនគង់ពោះបានដឹងថាថាគឺការបានដើម្បីជាទីពឹងដល់គេឬមួយក៏យ៉ាងម៉េចខ្ញុំគិតតែរាវរោប៉ុន្តែបើសិនជាក្នុងអត្ថន័យបែបហ្នឹងចំពោះបងប្អូនយើងដែលមានសមត្ថភាពតឹងសោយក៏មិនដឹងថាមិនដឹងជាគាត់ធ្វើជាទីពឹងគេមិនបើគាត់គ្មានអីផងគ្រួសារក៏លំបាកខ្លួនឯងក៏សមត្ថភាពក៏តឹងសោយចំណេះវិជ្ជាក៏មិនជាមាន
អីដែលរៀនបានខ្ពង់ខ្ពស់ដូចគេអ្នកស្នៀបផ្សេងប៉ុន្តែខ្ញុំគិតថាវាមិនមែននៅក្នុងហ្នឹងខ្ញុំគិតថារាល់ការបានរាល់ការបានគឺអ្វីដែលយើងបានអ្វីដែលយើងមានជាគុណសម្បត្តិរបស់យើងដែលយើងមានវាត្រូវបានជាទីពឹងដល់គេទៅតាមអ្វីដែលយើងមានបងប្អូនមានអីប៉ុន្តែអាចិតដែលខ្លួនឯងមានអីមួយហើយវាចេះតែមានអារម្មណ៍ថាវានៅមិនសុខនៅមិនស្ងៀមរាប់តាំងពីសមត្ថភាពខាងសេដ្ឋកិច្ចរហូតដល់អ្វីដែលយើងអាចធ្វើទៅបានបើសម្រាប់ខ្លួនខ្ញុំខ្ញុំថាបងនិយាយពីសមត្ថភាពនិងកម្រិតសិក្សាវាមិនមែនជាខ្ពង់ខ្ពស់អីទេប៉ុន្តែក្នុងផ្លូវអារម្មណ៍មួយនៅពេលដែលខ្លួនឯងមានអីខ្លួនឯងអាចធ្វើអីបានហើយគេមករោគេមកពឹងគេមកពឹងយើងជួយវាចេះតែមានអារម្មណ៍នៅអត់ស្ងៀមវាចេះតែមានអារម្មណ៍នៅអត់ស្ងៀមបងនិយាយពីសមត្ថភាពវាអត់មានអីដែលយើងមានសមត្ថភាពនឹងអាចនឹងបានទេប៉ុន្តែយើងមានសមត្ថភាពនៅអ្វីដែលយើងអាចធ្វើទៅបានដូចជាការធ្វើជាទីពឹងរាប់ចាប់តាំងពីមនុស្សជំនាញខ្លួនគឺរាប់ចាប់ពីគ្រួសារឡើងទៅគឺថាបើនិយាយពីការប្រឹងរកក្រងថ្ងៃបើថាដើម្បីខ្លួនឯងគិតគត់គង់ជីវភាពខ្លួនឯងដូចជាមិនដែលមានសល់មិនដែលមាននៅថាខ្លួនឯងហ្នឹងទៅរៀបចំអនាគតខ្លួនឯងយ៉ាងម៉េចនៅពេលដែលគ្រួសារកំពុងតែមានបញ្ហាដល់ពេលអញ្ចឹងទៅគឺថាចិត្តមួយហ្នឹងវានាំឲ្យយើងវានាំឲ្យយើងហ្នឹងវាថាមកយើងនៅអត់សុខវិញមានថាជួយគ្រួសារប៉ុណ្ណេះហើយទុកប៉ុណ្ណេះដើម្បីខ្លួនឯងហើយជួយនេះប៉ុណ្ណេះប៉ុណ្ណោះគឺថាវាអត់ទេគឺថាវាទៅទាំងអស់អ្វីដែលយើងអាចធ្វើទៅបានអ្វីដែលយើងធ្វើទៅបានគឺថាបើថាគ្រួសារមិនទាន់រួចខ្លួនគឺថាមិនអាចទៅគិតគូរអនាគតខ្លួនឯងថាត្រូវទៅរៀបចំអនាគតខ្លួនឯងយ៉ាងម៉េចហ្មងអានឹងខ្ញុំគិតថានឹងអាចិតអញ្ចឹងអារម្មណ៍អញ្ចឹងជាអារម្មណ៍ដែលជាមិនដែលជាអារម្មណ៍វាស្អិតជាប់នឹងអាការធ្វើជាទីពឹងដល់គេគឺរាប់ចាប់តាំងពីគ្រួសារឡើងទៅរហូតមកដល់សង្គមជាតិបងប្អូនរៀវទៅរកអារម្មណ៍បងប្អូនពីមុនណាបើតាមសមត្ថភាពរបស់បងប្អូនយើងម្នាក់វាសត្វស້ອຍណាជាទូទៅគឺថាសមត្ថភាពហ្នឹងមិនសូវមានទេតែអាចចិត្តដែលចង់ឲ្យយកចង់ឲ្យមនុស្សនៅក្នុងសង្គមហ្នឹងបានរស់ស្រួលបានកសលើកដែលយើងឈានចូលមកដល់ក្នុងចលនាមួយហ្នឹងគឺដោយអារម្មណ៍មួយហ្នឹងអារម្មណ៍ទឹកគេហ្នឹងអារម្មណ៍ទីពឹងគេហ្នឹង
ចឹងគឺថាអាការប្រឹងប្រែងរបស់ខ្លួនឯងទៅតាមសមត្ថភាពទៅតាមលទ្ធភាពដែលខ្លួនឯងអាចធ្វើទៅបានអាចជួយអីបានអាចចូលរួមកន្លែងណាបាននោះគឺថាធ្វើមកអត់អត់ដែលមានអារម្មណ៍ថាអត់ដែលមានអារម្មណ៍ថាមានទំពួអីនៅក្នុងកិច្ចការងារមួយនឹងបើយើងនិយាយពីសមត្ថភាពដែលគេដែលពួកអ្នកដែលគេមិនយល់ពីអារម្មណ៍មួយនឹងដោយពជាប្រវត្តិផ្នែកទូទៅគឺជាថាយើងភ្លឺខ្លួនរបាក់ក្រជួយតែខ្លួនឯងមិនទាន់បានផងទៅគិតគូរជួយសង្គមទៅចង់ចូលរួមនយោបាយដើម្បីដោះស្រាយសង្គមហ្នឹងគេយល់អារម្មណ៍មួយនឹងមិនបានគេយល់អារម្មណ៍នឹងមិនបានប៉ុន្តែសម្រាប់យើងយើងដឹងថាសមត្ថភាពរបស់យើងមានស្អាតមែនប៉ុន្តែអាចចិត្តដែលចង់អាចចិត្តដែលចង់ជួយឃើញសង្គមនឹងវាពិបាកបើយើងមិនធ្វើវាអត់មានពីណាគេធ្វើតែពេលអញ្ចឹងទៅវានាំមកចិត្តយើងវានៅក្នុងលំអាននឹងវាមកចូលរួមនៅក្នុងចលនានឹងគឺដោយសារតែចិត្តនឹងវាមិនមែនតតែអាការធ្វើជាទីពឹងដល់អ្នកដតីវាមិនមែនតតែយើងរៀនចប់សញ្ញាបត្រមានជាបណ្ឌិតបញ្ញវន្តជាអ្នករៀនបានសញ្ញាបត្រពុំទួសនឹងអានឹងមិនថាថាជាអ្នកទីពឹងទេបើយើងបើពាក្យនឹងក្នុងណៃនឹងវាយើងមើលក្នុងសង្គមយើងបច្ចុប្បន្នអ្នកដែលរៀនចេះដឹងប្រមាណនេះដែលវាមកគិតគូររឿងនឹងគឺថាវាធ្វើអីដើម្បីតែប្រយោជន៍ទៅខ្លួនវាសំបីតែការរៀនសូត្រតោះវាបាញ់ស្ពស់ទៅរត់តែប្រយោជន៍ខ្លួនវាអញ្ចឹងទៅពេលអញ្ចឹងទៅខ្ញុំគិតពីថាអូរលធ្វើជាការពឹងតែមានរបីវាមិនមែនទៅមិនមែនចាំថាតាសាតើយើងរៀនបានគង់ពួកអីទេអ្នកតាអ្នកដែលខ្ញុំគិតនៅក្នុងប្រធានបទនេះហ្នឹងថារាល់ការបានអាការដែលយើងបានដែលយើងមានមកហ្នឹងជាគុណសម្បត្តិរបស់យើងហ្នឹងវាត្រូវបានជាទីពឹងដល់អ្នកដតីហើយនៅពេលដែលយើងមកគិតយល់ពីដំណើរធម្មជាតិបានតម្រុយពីលោកគ្រូខ្លះខ្លះថាជីវិតវាត្រូវរស់នៅអញ្ចឹងដល់ពេលអញ្ចឹងអាការធ្វើជាទីពឹងអ្នកដតីវាអត់មានអារម្មណ៍ថាអស់វាអត់មានអារម្មណ៍ថាអស់គឺអារម្មណ៍ហ្មងអត់មានអារម្មណ៍ថាអស់ទេបានអោយគេបានសុខបានអោយមនុស្សដែលយើងត្រូវអោយទៅអារម្មណ៍យើងបានសុខគឺថាអោយទៅហើយបានសុខណាដែលលោកពូលោកតេជមានសាថាបានអោយអារម្មណ៍បានស្ងប់បានអោយអារម្មណ៍បានសុខណាបើមនុស្សសម័យឥឡូវហ្នឹងអោយវាទៅគិតលើពាក្យលោកពូហ្នឹងវាគិតយល់ទេគិតអត់យល់ទេវាគិតមិនយល់បានទេព្រោះអារម្មណ៍របស់វាអារម្មណ៍អញវាគិតអីវាគិតវាថាអោយតាបានគឺបានរកខ្លួនឯងហើយអោយគេតាអោយគេគឺវាមានអារម្មណ៍ថាអស់វាមានអារម្មណ៍ថាវាអស់វាអត់មានអារម្មណ៍ថាវាបានទេតែសម្រាប់មនុស្សដែលមានចិត្តជាទីពឹងដល់គេដល់ពេលបានអោយគេមានអារម្មណ៍ថាស្ងប់មានអារម្មណ៍ថាស្រួលថាស្រួលអារម្មណ៍វាអត់វាលេងប្របាក់ក្នុងផ្លូវអារម្មណ៍វាលេងប្របាក់ក្នុងផ្លូវអារម្មណ៍ដូចមនុស្សដែលរស់នៅគិតប្រយោជន៍ទៅខ្លួនទីមនុស្សរស់នៅគិតប្រយោជន៍ទៅខ្លួនវាបានពេលវាអោយគេវាមានអារម្មណ៍ថាអត់ដឹងណាដល់ពេលខ្ញុំគិត
ថាក្នុងផ្លូវអារម្មណ៍ខ្ញុំមិននិយាយពីសមត្ថភាពនិយាយពីលទ្ធភាពគឺវាមិនមានច្រើនទេវាមិនមានសមត្ថភាពឲ្យដល់បងប្អូនយើងខ្លះអាចជួយជាទីពឹងដល់បងប្អូនយើងច្រើនទេប៉ុន្តែខ្ញុំស្គាល់អារម្មណ៍មួយនឹងអារម្មណ៍ដែលបានឲ្យគេគឺថានៅមិនស្ងប់នៅពេលដែលយើងឃើញគេលំបាកទាំងពីអីទោះបីយើងអត់យ៉ាងណាក៏ដោយដែលយើងមើលទៅថាអាចជួយបានគឺយើងអោយយើងជួយប៉ុន្តែដើម្បីឲ្យការជួយរបស់យើងហ្នឹងវាចំគឺថាយើងត្រូវគិតពីតម្លៃតម្លៃនេះការជួយគេវាត្រូវផ្ដើមពីតម្លៃគួរឲ្យអាណិតអាហ្នឹងជួយអ្នកដែលលំបាកជាងយើងគឺថាការជួយហ្នឹងយើងត្រូវមើលតម្លៃហ្នឹងតើមនុស្សហ្នឹងវាមានតម្លៃស័ក្តិសមគួរនឹងយើងជួយអត់វាគួរនឹងអាណិតអត់អាណិតគួរនឹងជួយអត់គឺថាយើងទៀងស្ទាត់នៅលើលំអានមួយហ្នឹងទៅវាធ្វើឲ្យការជួយរបស់យើងវាអត់ខុសវាអត់ទៅវាអត់កេះថាទៅដែលលោកពូលោកខោថាករណីជឹងចេះតែអាណិតអាមនុស្សអាមិចក៏អាណិតអាចឆ្លោះគ្នាវ័យប្តីប្រពន្ធមិនប្រទីលេងតែល្បែងផឹកតែស្រាដាច់ផឹកតែងៀចអត់មានចិត្តរោអីហ្នឹងដល់ពេលយើងឃើញនឹងអញ្ចឹងយើងអាណិតទោះតែអាណិតអញ្ចឹងអាណិតត្រូវណាស់វាអត់ត្រូវវាមានការមើលទៅនឹងច្រើនប៉ុន្តែវាត្រូវផ្ដើមពីតម្លៃត្រូវផ្ដើមពីតម្លៃស្គាល់តម្លៃដល់ពេលយើងស្គាល់តម្លៃមនុស្សយើងអាការជួយរបស់យើងវាទៅនឹងជាមួយនឹងការជួយមួយដែលព្រួយស្វាងដូចលោកពូលោកមើលទៅជាប្រវត្តិខ្មែរសម័យឥឡូវគឺថាវិញ្ញាណវាលែងដឹងតែជាស្អីអស់ហើយវាវិបយុទ្ធវាលែងដឹងស្អីជាស្អីទោះបីជាលោកចង់ផ្ដល់ឲ្យដោយកណ្ណាគុណមកលោកខំឆេងប្រប៉ុណ្ណាក៏ដោយនៅនាសម័យហ្នឹងមនុស្សវាមើលមិនយល់វាមើលអត់យល់ទោះបីជាលោកចង់ឲ្យខ្លាំងប្រប៉ុណ្ណាក៏ដោយចង់រៀបចំសង្គមហ្នឹងឲ្យវារស់នៅសុខសាន្តរស់នៅបានក្តីសុខទាំងអស់ក្នុងប្រពរត់នៅក្នុងសង្គមហ្នឹងឲ្យរស់នៅបានសុខប៉ុណ្ណាក៏ដោយគាត់នៅតែមើលមិនយល់និយាយជាងដូចថាលោកមានប្រសាសន៍មកជាង10ឆ្នាំផ្ដល់បញ្ញាផ្ដល់ការគិតត្រិះរិះពិចារណាឲ្យវិជ្ជាប្រវត្តិដោយមនុស្សក្នុងសង្គមហ្នឹងគឺគាត់មើលអត់យល់ហ្មងមិនអត់យល់អញ្ចឹងមកដល់ដំណាក់កាលហ្នឹងគឺថាវាមានតែផ្លូវមួយហ្នឹងគឺផ្លូវបាលោកហ្នឹងជាកិច្ចការងារតបខ្លួនបាលោកហ្នឹងដែលអាចជំរុញមនុស្សនឹងបានពលរដ្ឋនឹងបាននៅក្នុងសង្គមហ្នឹងមកដល់ឥឡូវហ្នឹងបើសម្រាប់អារម្មណ៍ខ្ញុំថារឿងបោះឆ្នោតខ្ញុំឮបងប្អូនយើងសួររឿងបោះឆ្នោតរឿងអីអីហ្នឹងថាយើងរៀបចំបោះឆ្នោតអត់អីអត់ខ្ញុំថាមកដល់ដំណាក់កាលហ្នឹងបងប្អូនគឺថាបងប្អូនអត់ត្រូវសួររឿងហ្នឹងទេ
បើបងប្អូនពិតជាស្គាល់លោកពូច្បាស់លាស់បងប្អូនពិតជាស្គាល់លោកពូពិតប្រាកដបងប្អូនពិតជាស្គាល់លោកពូពិតប្រាកដរឿងដែលឆាំទៅនៅក្នុងពេលហ្នឹងណាអ្វីដែលលោកចង់ឲ្យអ្វីដែលលោកចង់ផ្ដល់ឲ្យគឺការយល់ពីដំណើរធម្មជាតិការយល់ពីដំណើរធម្មជាតិហ្នឹងជាការឲ្យជាការឲ្យពិតប្រាកដអ្វីដែលលោកចង់ឲ្យនៅពេលហ្នឹងអ្វីដែលលោកចង់ឲ្យកូនក្បួយហ្នឹងយកចិត្តទុកដាក់ក្នុងការស្ដាប់ដែលលោកមានប្រសាសន៍ថារឿងចុកខ្មែរកូនក្បួយមិនបាច់បារម្ភទេរឿងហ្នឹងពូធ្វើតែឯងបានហើយពូធ្វើតែឯងបានហើយកូនក្មួយជាយាមស្ដាប់នៅអ្វីដែលលោកពូលោកបញ្យល់ដោយស្មោះត្រង់គឺមេរៀនពធហ្នឹងឲ្យបានទៅជាប្រយោជន៍ទៅបងប្អូនមើលក្នុងសង្គមខ្មែរឲ្យមានទេគឺវាអញ្ចឹងមនុស្សសម័យឥឡូវហ្នឹងមានអារម្មណ៍ថាលែងដឹងស្អីអស់ហើយវាលេងស្គាល់ស្អីជាស្អីអស់ហើយវាលេងស្គាល់ស្អីជាស្អីអស់ហើយអញ្ចឹងគឺថាសម័យកាលហ្នឹងគឺវាត្រូវតែនៅអញ្ចឹងវាត្រូវតែនៅអញ្ចឹងបើកាលណាតាលោកពូលោកមិនបានឈានទេគឺថាបោះថតអីងាត់គឺនៅតែមិនស្ងួតពួកមនុស្សវាអាញ់វាអាញ់ដោយតភិកមីនេះគឺជាប្រត់ឆ្នៃរងថ្ងៃនេះដោយតភិកមីនេះហ្នឹងណាទោះបីជាដឹងថាលោកពូល្អលោកពូនិយាយល្អលោកពូចិត្តល្អលោកពូហ្នឹងមានបញ្ញាខ្ពស់ប៉ុណ្ណាក៏ដោយដឹងអាមកដប់ហ្នឹងដឹងប៉ុន្តែដោយអាមីនេះបោះខ្លួនហ្នឹងថាមកថាល្អថាមកថាលោកពូត្រូវទៅវាអន់ណាខ្លួនវាហ្នឹងគឺជាបរិវត្តម៉ែជាទូទៅគឺយ៉ាងតែពេលអញ្ចឹងគាត់មិននិយាយទេគាត់មិននេះទេគាត់ខ្លាចអន់ហើយអាមកដប់ទៅហ្នឹងទៅឆេកប្រកាន់ជាប់នឹងការយល់ឃើញរបស់ខ្លួនហ្នឹងប្រកាន់ជាប់នឹងការយល់ឃើញរបស់ខ្លួនមិនព្រមតលាក់មិនចឹងទៅពេលខ្ញុំមើលទៅថាអូវាតតពេលហ្នឹងមែនហើយពេលហ្នឹងសួរតើពីណាអាចធ្វើបានបើថាពីលោកពូថាអត់ទេអញ្ចឹងរឿងនៅក្នុងស្រុកខ្មែរគឺពួកយើងជាកូនក្មួយគឺចាំមើលតែលោកពូទេតែលោកពូលោកប្រកាន់ចំហអីលោកបតនាគឺយ៉ាងទៅណាស់ដែលលោកពូលោកមានប្រសាសន៍នៅក្នុងសំណេរមួយថាក្នុងសម័យកាលហ្នឹងក្នុងពិភពលោកក្នុងសម័យកាលហ្នឹងគឺថាត្រូវយល់ទៅមើលលោកពូជាគោលហ្នឹងពូនៅក្នុងសម័យកាលហ្នឹងគ្មានពីណាមានចិត្តល្អចិត្តធំជាងលោកពូទៀតទេពូលោកជាប្រមនិសាលោកនៅពេលបងប្អូនគិតពីសំណេរបងប្អូនគិតដោយស្មោះត្រង់ទៅលើសំណេររបស់លោកទៅបងប្អូនកាន់តែស្គាល់លោកហ្នឹងហើយខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍ខ្ញុំសិនប៉ុណ្ណឹងស្មារតីនៅភូមិកំពង់សីឃុំកំពង់សីស្រុកពីរៀងខេត្តបៃវែងហើយនៅថៃនៅឡែមថ្ងៃបងប្អូនប្រធានបទយើងថ្ងៃហ្នឹងរាល់ការបានដែលត្រឹមត្រូវគឺបានជាទីពឹងដល់គេពេលលើពាក្យថាបានណាបងប្អូនលើពាក្យថាបានហ្នឹងចំពោះមនុស្សដែលវាគិតផលប្រយោជន៍ដល់ខ្លួនណា
ឲ្យទៅលើពាក្យថាបានហ្នឹងគឺបានមកអញបានមកខ្លួនឯងហ្នឹងតែកន្លែងហ្នឹងគឺមិនមែនទេបងប្អូនបានហ្នឹងបានជាទីពឹងបងប្អូនបានជាទីពឹងបានជាទីពឹងដល់គ្រួសារដល់ពុកម្ដាយហ្នឹងដល់បងប្អូនក្រុមមនោចេតនាហ្នឹងទាំងអស់នឹងបានថាបានបើថារស់នៅមិនបានជាទីពឹងដល់បងប្អូនទេណាថាវាមានមិនរស់នៅដោយវាមិនមានតម្លៃជីវិតហ្នឹងមិនចាំបាច់តែបងប្អូនយើងមានមុខទៅថាជំនាញខ្ពស់រៀនបានខ្ពង់ខ្ពស់សញ្ញាបត្រធំណាមួយទេថាឲ្យតែបងប្អូនថាមានទឹកចិត្តនឹងក្នុងការជួយនឹងបងប្អូនយើងដឹងថាខ្វះខាតកន្លែងណាយើងជួយគ្នាបងប្អូនយើងជួយគ្នាទៅវិញទៅមកអញ្ចឹងអារម្មណ៍ជាគ្រួសារបងប្អូនអារម្មណ៍ជាគ្រួសារអារម្មណ៍ផ្ដល់ឲ្យទៅវិញទៅមកបងប្អូនផលដែលសំខាន់នោះគឺត្រូវតែជួយខ្លួនឯងឲ្យបានជាមុនសិនជួយបងប្អូនជួយខ្លួនឯងនឹងតែមិនគិតតែផលប្រយោជន៍គិតតែបានមកខ្លួនឯងទេគឺថាបកើនសមត្ថភាពរបស់ខ្លួនឯងហ្នឹងពិសេសគឺលោកពូលោកបញ្ញុលយើងលោកឲ្យជាបញ្ញាមកហ្នឹងច្រើនលឹះលប់បងប្អូនច្រើនលឹះលប់ឲ្យតែយើងយល់ពីអ្វីទៅលោកបញ្ញុលពិសេសគឺមរៀនពធហ្នឹងពីពិភពលោកាទីកម្លាំងអីហ្នឹងបងប្អូនគិតឲ្យយល់ថាបងប្អូនយល់ហ្នឹងបងប្អូនអាចរស់នៅតាមដំណើរធម្មជាតិនឹងងួននៅស្របនឹងដំណើរធម្មជាតិនឹងបានកាលណាបងប្អូនយល់បងប្អូនចេះរៀបចំជីវិតរៀបចំជីវិតអាមិនឲ្យវាត្រូវនឹងដំណើរធម្មជាតិនឹងថាលោកពូមានប្រសាសន៍ច្រើនណាស់រឿងកាត់បន្ថយកូនកាត់បន្ថយកូនថាកូននឹងវាមិនចឹងវាជាចំណងចងកកអញ្ចឹងទៅបងប្អូនគិតឲ្យឃើញហ្នឹងថាណាយើងយល់ពីដំណើរធម្មជាតិហ្នឹងអារម្មណ៍យើងវាជំវែកពីជីវិតសត្វថាយើងមិនអាចបកកើតគ្នាបានមកឲ្យមករងទុក្ខរងទោសហ្នឹងឲ្យតែបងប្អូនយល់មិនជឿទេមិនជឿមិនតាមទេបងប្អូនយល់ពីអ្វីដែលលោកផ្ដល់ឲ្យនឹងយល់ពីអ្វីដែលលោកផ្ដល់ឲ្យច្រើនបងប្អូនគិតឲ្យយល់រឿងមួយតាមដំណើរនឹងថាបងប្អូននឹងស្គាល់វិញ្ញាណនឹងស្គាល់ឲ្យតែបងដឹងជាអារម្មណ៍បងប្អូនដឹងជាអារម្មណ៍ថាសំខាន់ណាបងប្អូនថាដងត្រូវយល់ឲ្យបានណាពីដំណើរធម្មជាតិនឹងអញ្ចឹងបងប្អូនរស់នៅស្របនឹងដំណើរធម្មជាតិនឹងត្មងដរាច់ត្មងហើយបងប្អូនរស់នៅស្របដំណើរធម្មជាតិថាវាស្រាលណាកាត់បន្ថយបន្ទុកវាច្រើនដល់ពេលអញ្ចឹងនៅសល់ពេលវេលាហ្នឹងថាបងប្អូនថារស់នៅបានជាទីពឹងដល់បងប្អូនយើងត្មងពួកយើងកាត់បន្ថយបន្ទុកអស់ហើយអញ្ចឹងរស់នៅបានជាទីពឹងដល់បងប្អូនមកថាបើរស់នៅ
បើបើយើងរស់នៅបងប្អូនគិតឲ្យឃើញថាយើងជីវិតវាគ្មានតម្លៃគិតឲ្យឃើញថាជីវិតនឹងវាគ្មានតម្លៃស្អីទេដល់ពេលអញ្ចឹងបាត់យើងរអបបហេតុនៃការរស់ហ្នឹងការងារដែលមានតម្លៃហ្នឹងមកដាក់ឲ្យជីវិតហ្នឹងថាសុបាយនឹងធ្វើពីការងារហ្នឹងបងប្អូនសុបាយមកព្រោះចិត្តយើងវាពីដោតទៅលើនឹងបងប្អូនដោតទៅលើបបហេតុនឹងតម្ងអូមានកិច្ចការងារនឹងធ្វើបើសិនជាមិនមានកិច្ចការងារនឹងធ្វើជីវិតមិនដឹងរសនៅមានន័យអីទេវាគ្មានន័យជីវិតចុងក្រោយកុំតបាយគ្នាណាហើយតែយើងគិតជាយើងគិតឲ្យឃើញថាជីវិតចុងក្រោយគឺកុំតបាយគ្នាដដែលវាសង្វេចបងប្អូនសង្វេចអញ្ចឹងរស់នៅមិនទៅណាឆ្ងាយទេបងប្អូនអោបកសោបបងអោបកសោបអូននឹងមើលជីវិតមនុស្សនឹងថាអ្វីដែលយើងអាចជួយបានគឺយើងជួយទៅមកដាក់ជួយធំបំផុតទៅបងប្អូនជួយដាស់បងប្អូនយើងនឹងឲ្យមកស្ដាប់ពីមរៀនពធទោះបងប្អូនយើងអត់មានសមត្ថភាពបញ្យល់នឹងក៏ដោយតែបងប្អូនតំណែងលោកគ្រូមានហើយយើងមានក្រុមធម្មសាកឆាអញ្ចឹងជជែកសួរឆ្ងល់កន្លែងណាអីកន្លែងណាយើងជួយបញ្យល់គ្នាទៅវិញទៅមកហ្នឹងជាការជួយដល់ធំបងប្អូនគួរវិញ្ញាណហ្នឹងវិញ្ញាណហ្នឹងវាទៅទៀតសបកហ្នឹងវាជាទីសំចររបស់វិញ្ញាណទេបងហ្នឹងជាទីសំចររបស់វិញ្ញាណទេ70 80ឆ្នាំវិញ្ញាណទៅទៀតវិញ្ញាណហ្នឹងបើមិនយល់ពីដំណើរធម្មជាតិទេវិញ្ញាណហ្នឹងវាវល់ណាវាមុជងើបក្នុងវាវដ្តសង្សារហ្នឹងមិនចេះចប់មិនចេះហើយហើយមានតែពេលហ្នឹងទេណាបងប្អូនមានតែពេលហ្នឹងទេដែលលោកពូមកបញ្ចូលមេរៀនរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងសារជាថ្មីហើយបើបងប្អូនមិនតាន់សម័យកាលហ្នឹងទេបងប្អូនមិនដឹងថាវិញ្ញាណហ្នឹងវាមិនដឹងទៅដល់ណាទេវាវល់ណាមុជងើបនឹងរហូតណាវាវត្តសង្សារហ្នឹងវាធំធេងអញ្ចឹងគិតកន្លែងហ្នឹងដល់ពេលគិតកន្លែងហ្នឹងឲ្យតែគិតកន្លែងហ្នឹងគឺគិតនឹកឃើញដល់ពាក្យដល់ពាក្យរបស់លោកពូមានប្រសាសន៍ថាជាព្រះសម្មាសម្ពុទ្ធសម្ដែងថាបើមួយថ្ងៃគេចាក់100លំពេងហើយគេចាក់100ឆ្នាំនោះចាក់ហើយពេលណាដែលយើងស្លាប់ទៅវាសូន្យឲ្យគេចាក់ទៅថាវាជាការរងទុកទោសទូចបំផុតណាក្នុងដំណើរជីវិតដំណើរវាវដ្តសង្សារហ្នឹងកន្លែងហ្នឹងសំខាន់ណាស់បងប្អូនអើយហើយបងប្អូនយើងតែដំណើរងក់ងុយដំណើរមិនគិតមិនខ្វល់ខ្វាយពីការជជែកពីការស្ដាប់ពីការអានពីតម្លៃវធរហ្នឹងទេបងប្អូនពីសំឡេងរបស់លោកពូទេបងប្អូនណាវិញ្ញាណហ្នឹងវាគួរឲ្យសង្វេងមកការតន់សម័យកាលហ្នឹងហើយបដោយឲ្យកន្លងផុតឱកាសហ្នឹងទៀតជាការបដោយឲ្យមិនដឹងថាប្រមាណលានផែនដីទេបងប្អូនសម័យកាលដែលមេរៀនពធបំភ្លឺឡើងវិញហ្នឹង
ថាអារម្មណ៍ខ្ញុំមិនដឹងយ៉ាងម៉េចអញ្ចឹងអារម្មណ៍ខ្ញុំចិត្តថាស្ដាយជំនួសបងប្អូនហ្នឹងដែលពេលមុនយើងនាំគ្នានិយាយពីនយោបាយចែកពីនយោបាយចែកច្រើនដល់ពេលឥឡូវកពូមានប្រសាសន៍ថាមេរៀនពធសំខាន់បងប្អូនយើងបែរជាថមថយស្ងាត់ទៅវិញមិនដឹងថាក្នុងអារម្មណ៍ពួកគាត់គាត់គិតប្រហែលជាគាត់គិតថាអារឿងលោកីអា70 80ឆ្នាំហ្នឹងគាត់គិតខ្លីតែប៉ុណ្្នឹងគាត់តែដឹងថាវិញ្ញាណហ្នឹងវាទៅទៀតដំណើរទៅទៀតសបកហ្នឹងវាតែ70 80ឆ្នាំទេហើយ70 80ឆ្នាំនេះឡើងយ៉ាងយូរទៀតថាយើងមើលវាមិនឃើញទេបងប្អូនយើងមិនដឹងថាបាយថ្ងៃណាទេនេះហើយវិញ្ញាណហ្នឹងវាទៅទៀតតែថាបាយផ្លឹបទៅទៀតវិញ្ញាណហ្នឹងវាអត់យល់ដំណើរធម្មជាតិហ្នឹងវាអត់ស្គាល់ផ្លូវដឹងតែមុខងើបហើយដឹងតែវល់វល់ណាបងប្អូនហ្នឹងហើយបងប្អូនខ្ញុំអត់មានអីទេកន្លែងនេះវារំខានពេកបងប្អូនបាទចាំសូមប្រសាទសំណឹងបងប្អូនវណ្ណិចអូនវណ្ណិចលើបងលើព្រោះការបានដែលត្រឹមត្រូវគឺបានជាទីពឹងដល់គេចឹងសម្រាប់អារម្មណ៍បងនៅពេលដែលបងបានអានប្រធានបទហើយបងជាតែគិតត្រឡប់ថយក្រោយពីអារម្មណ៍អរបងភ្លេចណែនាំខ្លួនអឺបងឈ្មោះសវណ្ណិចហើយបងសកណាតនៅតកែវហើយលើបងស្នាក់នៅប្រទេសថៃអញ្ចឹងបងសូមតវិញសម្រាប់អារម្មណ៍បងនៅពេលដែលបានអានពីប្រធានបទនឹងហើយបងចិត្តទៅគិតត្រឡប់ថយក្រោយណាគិតពីសភាពបងដែលពេលបងមិនទាន់បានស្គាល់លោកពូមិនទាន់បានយល់នៅក្នុងចំណែក LP ហ្នឹងអញ្ចឹងក្នុងផ្លូវអារម្មណ៍សភាពពេលហ្នឹងគឺអត់ដឹងថាខ្លួនឯងឬថាខ្លួនឯងហ្នឹងមកពីណាខ្លួនឯងជាអីខ្លួនឯងហ្នឹងបើរៀនទៅរៀនដើម្បីអីវាអត់មានបងប្អូនអត់មានឬថាអត់ដឹងពីបុព្វហេតុនៃការរស់ហ្មងហ្នឹងទៅរស់នៅតែគេឬឯងទូទៅចេះតែរស់ហ៎ថ្ងៃណាថ្ងៃហ្នឹងទៅក្នុងអារម្មណ៍គឺមានតែប៉ុណ្្នឹងទៅពេលដែលរូបសភាពរស់នៅអញ្ចឹងគឺវាខុសត្រូវអត់មានអ្នកជួយតម្រែតម្រង់ហើយស្ថានភាពពេលហ្នឹងគឺអារម្មណ៍គឺបងដឹងខ្លួនឯងហ្មងគឺនៅពេលដែលយើងអត់ដឹងយើងរស់នៅគឺតាមតែតណ្ហាខ្លួនឯងណាសូម្បីតែការរៀនអានេះសម្រាប់បងប្អូនរៀនជាងទៅអារម្មណ៍ដែលថារៀនដើម្បីខ្លួនឯងហ្នឹងគឺវាធំណាគឺអាត្មានិយមណាគឺខំផងរៀនហ្នឹងគឺក្នុងផ្លូវអារម្មណ៍គឺដើម្បីតែខ្លួនឯងទេគឺអនាគតទៅគឺថាចង់មានការងារល្អធ្វើចង់មានគ្រួសារមួយល្អមានផ្ទះមានឡានអីជាងទៅក្នុងអារម្មណ៍គឺចឹងរៀនកាន់តែខ្ពស់គឺកោដៅរលុយបានច្រើនទេគឺគ្មានអារម្មណ៍ដូចថាជាទីពឹងដល់គេណាហើយការរៀនដែលក្នុងអារម្មណ៍តាមតណ្ហាខ្លួនឯងហ្នឹងណានៅពេលដែលរៀនកាន់តែខ្ពស់វាចេះតែមានអារម្មណ៍មោទនភាពចេះតែមានអារម្មណ៍
អំនួតចង់ផ្លោអារម្មណ៍គឺចង់ហ្មងបងប្អូននៅពេលដែលយើងបានភ្ញាក់ភ្ញាក់ហើយយើងក៏លេខទៅមើលសភាពយើងពីមុនណាអាសភាពដែលរៀនអំបីខ្លួនឯងតាមអតនហាហ្នឹងណាក្នុងផ្លោអារម្មណ៍ប្រវាអន្ទះអន្ទែងកតុកកតិញទៅរឿងនោះថារៀនតិចរៀនបានតិចជាងគេនៅអត់សុខដេកយំក៏មានដែរដេកយំធ្វើមិនចង់រៀនឲ្យបានច្រើនតែទៅពេលគិតត្រឡប់គិតចង់គិតឡើងអំពីរឿងហ្នឹងឲ្យបានមកស្គាល់លោកពូមានអារម្មណ៍ថាមើលមកលោកពូបានណាបងប្អូនមានអារម្មណ៍ថាព្រះថាអរគុណណាអរគុណលោកដែលបានបង្ហាញផ្លូវឲ្យបងប្អូនបានភ្លឺឆ្លាស់ពីអារម្មណ៍មួយហ្នឹងដែលអារម្មណ៍ដែលគិតតែពីខ្លួនឯងណាវាជាអារម្មណ៍ខុសខ្លាំងណាគិតតែពីអារម្មណ៍អញខ្លួនឯងហើយពេលហ្នឹងមិនទៅទៅយល់ពីតណ្ហាធម្មជាតិអីមានទៅយល់អីទៀតសំបីតែមេរៀនលោកពូដែលលោកពូទៅសេជាភាសាធរបងអូនអានអត់ទៅយល់ទេព្រោះបងធ្លាប់នៅក្នុងជំនឿសាសនាយេស៊ូអញ្ចឹងពាក្យបធរអីហ្នឹងបងអត់ទៅដែរចូលវត្តឬក៏អត់ទៅបានដឹងពីពាក្យមេរៀនបធរអីហ្នឹងបងអត់ទៅដឹងអត់និយាយទៅដឹងហ្មងតែពេលមកស្ដាប់លោកពូគឺចាប់ដើមតាក់ទងទៅរឿងយោបាយមេរៀនជីវិតចេះស្ដាប់ស្ដាប់ហើយទៅពេលហើយចេះមកស្ដាប់ទៅចំកន្លែងលោកពូនិយាយតាក់ទងនឹងរៀនដើម្បីទីពឹងណាទៅពេលបានមកចូលនៅក្នុងចលនាហើយគឺអារម្មណ៍នៅអារម្មណ៍មានតន់អត់តន់ដឹងពីពាក្យហ្នឹងណាស្ដាប់ឮតែតិចគិតយល់នឹងក្បាលថារៀនដើម្បីទីពឹងអញ្ចឹងអនាគតទៅរៀនដើម្បីទីពឹងប៉ុន្តែយើងបានតែដឹងរៀនដើម្បីទីពឹងរៀនដើម្បីទីពឹងប៉ុន្តែអសភាពអារម្មណ៍ដែលយើងបានគិតទៅរៀនចប់បានចង់បានឡានចង់បានការងារល្អធ្វើដើម្បីខ្លួនឯងនៅដដែលអត់មានផ្លាស់ប្ដូរទេទៅពេលបានស្ដាប់លោកពូវាយល់តាក់ទងនឹងមិនរៀនកម្លាំងថាយើងមកពីណាយើងបបកប់ជាអីហើយយើងទៅវិញងប់ទៅយើងទៅណាសូនឈឹងឬក៏វាមិនទៅពេលបានដឹងណាបងប្អូនបានគិតបងអត់តាមយល់ច្រើនពីទាំងហ្នឹងឯងប៉ុន្តែក្នុងផ្លូវអារម្មណ៍ណានៅពេលដែលបានស្ដាប់ពីមិនរៀនកម្លាំងដឹងថាពិភពលោកហ្នឹងកើតពីកម្លាំងណាហើយយើងបបកប់ដែលយើងសង្កល់បានថាជាខ្លួនយើងមានខ្លួនយើងយើងខំរៀនដើម្បីតែខ្លួនយើងហ្នឹងណាវានៅពេលដែលយើងដឹងថាយើងអត់មានអីណាយើងគ្រាន់តែជាខ្សែកម្លាំងដែលច្រឡំដឹងណាទៅពេលយើងទឹកទៅណាថាអត់មានថាស្អីជាយើងណាហេតុអីបានយើងហួសនៅយើងរៀនហ្នឹងគឺដើម្បីតែខ្លួនឯងអញ្ចឹងវាអត់ធម្មត្រូវណាអញ្ចឹងគេថាកថាបងខ្លួនឯងអត់មានអីផងរស់នៅរងចាំតថ្ងៃបាយធ្លាយរស់នៅរងចាំតថ្ងៃស្លាប់រយៈពេល70ដល់80ឆ្នាំប៉ុណ្ណឹងហើយរយៈពេលដែលយើងគិតថាយើងរស់នៅធម្មតា70ដល់80ឆ្នាំទៅទៀតវាអត់មានការព្រៀងទុកណាវាជាការពិតបដោះអសារវាអត់មានការព្រៀងទុកណាអាចដើរស្លាប់ថ្ងៃស្អែកក៏មិនដឹងតើដើរដួលថ្ងៃស្អែកក៏មិនដឹងវា
មកជីវិតហ្នឹងវាអត់មានអីគួរឲ្យប្រាថ្នាណាកលេសទៅណាក្នុងពេលតែមួយអូ Facebook គេទៅនេះគ្រួសារនេះស្លាប់តែទៅទៅលេងផ្ទះយ៉ាងទៅម៉ែថាតូនអើយយាយនេះស្លាប់អ៊ំនេះស្លាប់ប្អូននេះស្លាប់គិតគិតទៅអូជីវិតហ្នឹងវាអត់មានអីជាទីប្រាថ្នាណាជីវិតជាទុកម៉ែណាវាអត់មានអីគួរឲ្យយើងប្រាថ្នាសោះហើយរស់នៅចិត្តរស់នៅរងចាំថ្ងៃស្លាប់ទៅទៀតហើយអាខ្លួនឯងបើប្រកាសឲ្យយើងសម្គាល់បានថាជាយើងនេះដែលយើងខំប្រឹងខំប្រឹងងូតទឹកសម្អាតវាប្រឹងហូបបាយប្រឹងអីដើម្បីវានេះវាមិនមែនជាយើងទៀតវាច្រើនតែជាខ្សែកម្លាំងវាច្រឡំដឹងថាមានជាស្ថិតជាសំនឹងទៅទៀតហើយចុះបើយើងរស់នៅយើងរស់នៅយើងដឹងហើយថាយើងរស់នៅព្រោះនៅដូចអសភាពយើងពីមុនដែលយើងមិនបានដឹងណាតែយើងរស់នៅដើម្បីអីបងប្អូនបើយើងរស់នៅដើម្បីតែខ្លួនឯងដូចពីមុនហ្នឹងណាអាពេលយើងអត់ដឹងអីហ្នឹងណារស់នៅតាមអសភាពវិញព័ន្ធដូចមុនហ្នឹងណាយើងបើយើងរស់នៅអញ្ចឹងណាតែក្នុងផ្លូវអារម្មណ៍យើងមកចុះអូនសោះបែរទៅយើងមកក្រោយរៀងចង់ភ័យដែរតែបងប្អូនគិតទៅនឹងគិតចេះតែគិតហើយតែពេលបងបានមកចូលនៅក្នុងចលនាហ្នឹងបានធ្វើការងារមួយបងប្អូនយើងចេះតើមានអារម្មណ៍ថាអូនេះហើយជាការងារជាបុព្វហេតុផងប្អូនដែលប្អូនត្រូវធ្វើណាព្រោះមិនដឹងធ្វើអីហ៎បងប្អូនមិនដឹងធ្វើអីក្រៅពីការងារហ្នឹងទៀតណាដែលជាការងារដែលយើងគិតថាជាការងារមានតម្លៃសម្រាប់អាជីវិតនៅរងចាំឲ្យស្លាប់ហ្នឹងណាមិនដឹងថាធ្វើអីហ៎ព្រោះមើលព្រមឡើងភ្ញាក់ឡើងដឹងតើមិនតើហ៊ានថឹកភ្ញាក់ឡើងហ៊ានហ៊ានហើយទៀតបាយបាយហើយអីទៀតហ៊ានហើយនិយាយឡើងធ្វើអីទៀតហ៎អាប្រែមហ៎និយាយថាអាប្រែមយប់ឡើងជែកគ្នាហើយជីវិតអញ្ចឹងរស់នៅពីថ្ងៃទៅថ្ងៃអញ្ចឹងតើជាងគួរបន្តអាជីវិតនឹងអញ្ចឹងទៀតអត់ទាំងអស់ខ្ញុំឈ្មោះវ៉ាន់រវីមកពីខេត្តពូនស្ពឺមានអាយុ32ឆ្នាំខ្ញុំដូចប្អូនដែរពីមុនខ្ញុំនៅយេស៊ូនៅស៊ូតាំងពីក្មេងអត់បានទទួលស្អីជាសាសនារបស់ប្រពុតទេចាស់ទីតែងតែនិយាយពីសាសនាគួរសាសនាគួរចឹងខ្ញុំអត់បានទទួលព្រោះខ្ញុំធ្លាប់នៅស៊ូអញ្ចឹងដល់ពេលខ្ញុំចេញមកពីយេស៊ូមកខ្ញុំចូលណារបស់បងប្អូនរបស់លោកពូជួយចូលណាបានយល់បាទបងចង់ចូលរួមបងអាឡូបងបងស្រីក៏បងស្រីបើកម៉ៃចឹងខ្ញុំឲ្យ
បងបងមកតបបានបងបងមកតបបានខ្ញុំប្អូនបងបងខ្ញុំកើត99អឺប្អូនសវណ្ណិចអឺបងកាត់ឃើញបងស្រីកំហួរនៅក្រុម 18A នៅខាងថៃបងប្អូនយើងបើអត់បានបាទបញ្ចេញចំណាប់អារម្មណ៍អីទេបងប្អូនជួយបិទไมค์សិនតើបងប្អូនយើងនៅក្រុមទី 18A ធីងបើកไมค์ចឹងហ្នឹងហើយបងបន្តទៀតទៅបងដោយសារតែបងប្រហែលជាគាត់ច្រឡំបើកไมค์ទេបងបាទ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 បងស្រីខ្ញុំឃើញបងប្អូនយើងបើកไมค์ទៅបាទបាទខ្ញុំចង់សួរបងប្អូនស្រីបន្តិចបងប្អូននៅយេស៊ូវបានប្រមាណឆ្នាំដែរបងប្អូនយូបងយូខ្ញុំនៅតែបងខ្ញុំនៅតែមិញបងក៏ចូលមកនៅយេស៊ូយូបងនិយាយទៅតាំងពីខ្ញុំដឹងក្តីមកគ្រួសារខ្ញុំខាងពុកឬក៏ពុកខ្ញុំគ្រួសារខ្ញុំទាំងអស់ហ្នឹងកាន់សាសនាយេស៊ូបងតទៅពេលខ្ញុំស្ដាប់លោកពូខ្ទុំឆ្នាំ2016បានខ្ញុំចាប់ដើមចេញខ្ញុំឈប់ខ្ញុំឈប់ទៅពហិយឈប់ទៅអីហ្នឹងណាបងដូចតបងដែរហ្នឹងបងនៅតាមក្មេងៗមកនៅ2017 2016ដូចតប្អូនដែរហ្នឹងអញ្ចឹងបានចូលចរណាគណៈបកសម្ព័ន្ធដែលជាថាតៃហ្នឹងបងហើយនឹងរំការនិយាយរបស់ប្អូនវាស្ដៀងទៅគ្នាទេព្រោះសភាពរបស់បងចឹងដែរការបានដោយត្រឹមត្រូវគឺការបានដោយពីមុនមកសភាពខ្ញុំដែរខ្ញុំទទួលបានដែលត្រឹមត្រូវនោះពីគណៈបសុពន្ធដែលទៀតជាថាតៃចូលរួមបងប្អូនយើងទាំងខ្ញុំអីនឹងចូលរួមហើយប៉ហើយអីនោះចូលរួមលើកស្លាកលើកអីចូលរួមគូស្លាករបស់ឆ្នោតសង្កេតការសង្កេតអីនោះនោះទាំងខ្ញុំទាំងបងប្អូនដល់ពេលសភាពឥឡូវខ្ញុំនិយាយពីខ្លួនខ្ញុំឥឡូវទទួលបានដែលត្រឹមត្រូវទទួលបានពីមេរៀនរបស់លោកពូនៅយើងនេះមេរៀនបទធរនេះមេរៀនកម្លាំងទទួលបានទីទួចនៅត្រង់បងប្អូនឬខ្ញុំចាប់បានតាមវិញ្ញាណវាប្រើទ្វារគូគិតយល់បានតាមសភាពបងប្អូនគិតមានការចេះដឹងបានច្រើនទៅនឹងចំពោះខ្ញុំវាមានទៅប៉ុណ្ណឹងការបានរកការបានដែលត្រឹមត្រូវនោះដោយគឺបានជាទីពឹងគេមួយទៀតអានោះខ្ញុំនិយាយពីការយល់របស់ខ្ញុំចំពោះខ្ញុំបានរស់ជាទីពឹងគេបានមិនមែនដោយសារមិនមែន
លើផ្ចាយ4ទេមិនលើសម្ភារនិយមឬលុយកាក់ឬអីទេសភាពរបស់ខ្ញុំថាម៉េចរស់បានតែខ្លួនឯងរស់បានតែខ្លួនឯងមិនអាចទៅជួយបងប្អូនបានទេខ្ញុំមិនសូវមានបានខ្ញុំបើអាចរស់ជាទីពឹងទៅបងប្អូនទៅឪពុកម្ដាយទៅសាច់ញាតិបាននោះរស់ជាទីពឹងបានដោយមេរៀនរបស់លោកពូនេះមេរៀនបទផលដែលលោកពូចេញបើកបង្ហាញមកនេះអញ្ចឹងបានខ្ញុំខំមកទៅចែកជាមួយបងប្អូននេះតាមគ្រប់ផ្សេងផ្សេងនេះទៅការយល់របស់ខ្ញុំនេះវាត្រូវឬខុសនេះមួយទៀតទៅស្ដាប់សំណេររបស់លោកពូឬអានសំណេររបស់លោកពូនោះបានខ្ញុំអាចរស់ជាទីពឹងបងប្អូនបានបើរឿងលុយកាក់រឿងការងារស្អីខ្ញុំវាអត់មានទេវាបានតែខ្លួនឯងទេអញ្ចឹងបើអាចរស់ជាទីពឹងបងទៅអ្នកដតីបានហ្នឹងការយល់ពីមេរៀនវិធរដែលបើកបង្ហាញដោយលោកពូនៅយើងនេះបាទបងប្អូនសូមចូលរួមប៉ុណ្ណឹងការយល់ខុសត្រូវត្រង់ណាបងប្អូនជួយបំពេញឲ្យផងអូនបងអស់បងប្អូនចាសចូលរួមចាបងអើយហៅបងអូនស្រីរវល់បងប៉ាន់រ៉ាវីដែលនឹងចាំទៅរកថាបាត់ដាល់នេះធ្វើឲ្យចិត្តបងបានក្តាប់លោកទៅយល់ណាបងមកកន្លែងហ្នឹងណាហើយកន្លែងហ្នឹងក៏វាអាចជាកលិសសញ្ញាបងប្អូនថាតែបងទៅមុននៅសាសនាយេស៊ូវអញ្ចឹងនៅពីក្មេងដល់ពេលបងបានមកស្តាប់លោកពូអញ្ចឹងធ្វើឲ្យបណ្ដាចិត្តបងយល់ផ្លាក់ដល់ក្នុងអារម្មណ៍ហ្នឹងណាហើយបងហៅកន្លែងហ្នឹងបងអាចអាចប្រាប់បានណាបងកន្លែងហ្នឹងណាអលំហើយពីអារម្មណ៍របស់បងផ្ទាល់ហ្នឹងណាតែហ្នឹងបងអត់បានបងប្អូនយើងអាយុប៉ុន្មានខ្ញុំអត់ឃើញដាក់អាយុអញ្ចឹងពិបាកហើយអើមិនតែខ្លួនជួយដាក់អាយុមិនតែខ្លួនបងមិនតែខ្លួនបងដល់អញ្ចឹងចិត្តដល់ខ្ញុំបានបាទបងចាំបងចូលរួមកន្លែងនឹងទីបើខុសត្រូវអីបងប្អូនយើងកាត់កងតាមហ្នឹងបងប្អូនដែលបណ្ដាចិត្តឲ្យខ្ញុំបានពីមុនខ្ញុំនៅយេស៊ូវហ្នឹងកាលហ្នឹងវាមិនបងប្អូនវាអត់បាននេះអត់បានទទួលពីសាសនាដែលយាយហៅថាសាសនានោះសាសនាពុទ្ធនោះអត់ទទួលអញ្ចឹងនៅយេស៊ូវគាត់តែយេស៊ូវនោះគាត់តែច្រៀងឬអានព្រះគម្ពីររបស់គេនោះយូហានីនោះអញ្ចឹងដែលបណ្ដាឲ្យបងចេញពីយេស៊ូវចូលទៅកាន់
គណៈបកសម្ព័ន្ធដីជាសពតៃនោះទី1បងចង់ដឹងចង់ស្គាល់ពីលោកពូតើលោកពូនិយាយពីមេរៀនជីវិតនោះរបៀបម៉េចអញ្ចឹងបងក៏ទៅស្ដាប់បងប្អូនយើងមិនទាន់បានស្ដាប់លោកពូទេស្ដាប់បងប្អូនយើងសិនស្ដាប់បងប្អូនយើងមកបងប្អូនយើងក៏ប្រាប់ថាចេះពូចេះពូចុះអញ្ចឹងក៏បណ្ដាចិត្តឲ្យបងបានចូលចរណាបានអីមកបងប្អូនយើងតឲ្យ memory ឲ្យអីក៏នោះឲ្យ memory ចែក memory ចែកអីអញ្ចឹងក៏ឲ្យបងមកបងយកមកស្ដាប់មិនទាន់បានចូលចរណាពេញលេងទេបានមកស្ដាប់សិនបានស្ដាប់ហើយខ្ទង់2018 2017ឯងបានទៅហើយប៉ាក់ហើយអីបានទៅគូស្នាមរបស់ស្នោតបានទៅសង្កេតការសង្កេតអីពេលនោះបងយកមកស្ដាប់បងប្អូនយើងឲ្យ memory មកបងយកមកស្ដាប់ត្រង់ពូលោកមានសាសត្រឹមមេរៀនជីវិតអូថាស្នេហាដែលលះបង់នោះស្នេហារបៀបម៉េចស្នេហាដែលគេដែលអារម្មណ៍មកអញនោះរបៀបម៉េចនោះអាស្នេហាពូតែងតែនិយាយស្នេហាផ្ទះបាញ់ស្នេហាផ្ទះខ្ទប់នោះត្រង់ហ្នឹងសូមអភ័យទោសបងប្អូនផងបើប្រើពាក្យអសរោះក៏នោះទទួលបានត្រង់ក្នុងដែលពូថាស្នេហាដែលភ្លើតភ្លើនស្នេហាដូចពើពេញភ្លុកភ្លើកភ្លែតនោះក៏បណ្ដាចិត្តបងបានចូលរួមនៅចរណានោះបាទបងអូនសូមចូលរួមប៉ុណ្ណឹងបាទបងហើយដល់នោះហើយសូមកាត់ដល់ក្រោយទៅរឿងទៅដោយសារកន្លែងហ្នឹងនឹងទទួលអារម្មណ៍ថាបងទៅទីកន្លែងហ្នឹងមកនឹងមួយមិនដាចិត្តឲ្យបងទៅទីកន្លែងហ្នឹងអត់បានទទួលអារម្មណ៍កន្លែងហ្នឹងហើយគឺមានអាកន្លែងមួយថាពីមុនបងទៅសាសនាហ្នឹងដោយសារតែបងអត់ដឹងហើយគឺចិត្តតាមដូចថាគឺតាមដូចតាមធម្មតាឬក៏តាមគ្រូតាអញ្ចឹងនៅក្នុងនោះឲ្យតែបានផងបាទបងបានរៀងហុំឬក៏ចាប់ដីមកវាដូចថាបានលុបទៅទាំងមកយោទីមេរៀនជីវិតដំណម្ដងមកដល់ពេលមេរៀនមកធដល់ពេលបងចាប់បានកន្លែងហ្នឹងគឺធ្វើម្ដងឲ្យចិត្តបងទៅអារម្មណ៍កន្លែងហ្នឹងហើយកន្លែងហ្នឹងទៅចាំភ្ជាប់កន្លែងបងទៅកន្លែងហ្នឹងដែរអញ្ចឹងហើយបងទៅអារម្មណ៍កន្លែងហ្នឹងដែរចាំអត់អីបងកន្លែងហ្នឹងតែនៅធ្វើបងកន្លែងហ្នឹងទៅអឺណាស់បងមានតែប៉ុណ្ណឹងហើយទៅអ្នកទៅទៅវិញចាបងអឺសុគន្ធបង